ជំរាបសួរលោកគ្រូអ្នកសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះលងវលាជាសនសិលាស៊ីតេកមកពីក្រុង DU2 ថ្ងៃនេះខ្ញុំពិតជាមានសេចក្តីរីករាយជាខ្លាំងដែលបានមកចែករំលែកនូវចំណេះដឹងតាក់ទងទៅនឹងប្រធានបទដែលលោកគ្រូ Heng Sophea បានដាក់ឲ្យនៅក្នុងមេរៀនទី4រចនាសម្ព័ន្ធចាត់តាំងដែលនិយាយអំពីប្រភពនៃអំណាចប៉ុន្តែមុននឹងឈានទៅដល់ការបកស្រាយនិងរៀបរាប់ប្រភពនៃអំណាចយើងគប្បីយល់នៃពាក្យកន្លឹះជាមុនសិនតើអ្វីទៅគឺជាអំណាចអំណាចគឺជាសិទ្ធិធ្វើសេចក្តីសម្រេចចំពោះការងារដែលទទួលបានហើយតម្រូវឲ្យអ្នកក្រៅបង្គាប់ធ្វើសកម្មភាពឬអនុវត្តទៅតាមសេចក្តីសម្រេចនោះអំណាចក៏ជាសមត្ថភាពបុគ្គលដែលអាចធ្វើឲ្យអ្នកដទៃធ្វើអ្វីមួយដែលគេចង់បានតាមរយៈការស្រាវជ្រាវរបស់យើងខ្ញុំតាមរយៈសិភើនៃការគ្រប់គ្រងបានបង្ហាញឃើញថាប្រភពនៃអំណាចដែលមានសក្តានុពលមានចំនួន5ដោយដែលខ្ញុំបានដសេនៅលើក្តារខាងលើទី1គឺអំណាចនៃរង្វាន់ដែលភាសាអង់គ្លេសហៅថា reward power ទី2អំណាចនៃជំនាញឬអំណាចដាក់ទណ្ឌកម្ម expert power ទី3អំណាចនៃបុគ្គល personal power ទី4អំណាចនៃកាយសម្បទា physical power និងចំណុចចុងបញ្ចប់គឺចំណុចទី5អំណាចនៅក្នុងអង្គភាពpower in organization បើសិនជាយើងក៏លើកតម្កើងចំណុចទី1ដែលនិយាយអំពីអំណាចនៃរង្វាន់ដូចនេះតហថាអំណាចនៃរង្វាន់អំណាចនៃរង្វាន់គឺជាអំណាចដែលបានមកពីលទ្ធភាពរបស់អ្នកគ្រប់គ្រងម្នាក់មានចំពោះបុគ្គលិកឬនិយោជិតដែលធ្វើការបានល្អនៅក្នុងអង្គភាពឧទាហរណ៍នៅក្នុងអង្គភាពមួយអ្នកគ្រប់គ្រងអាចមានសិទ្ធិស្នើសុំឲ្យមានការដំឡើងឋានៈឬការឡើងតំណែងដល់បុគ្គលិកណាម្នាក់ដែលពួកគាត់គិតថាសមក្នុងការទទួលបានឱកាសល្អនេះដែលវាអាស្រ័យទៅលើការខិតខំប្រឹងប្រែងសេចក្តីព្យាយាមគូផ្សំទៅនឹងជំនាញនិងសមត្ថភាពក៏ដូចជាផលប្រយោជន៍ដែលបុគ្គលិកម្នាក់នោះអាចផ្ដល់ទៅដល់ក្រុមហ៊ុនឬក៏អង្គភាពមួយបានចូលទៅដល់ចំណុចទី2អំណាចនៃជំនាញឬអំណាចដាក់ទណ្ឌកម្មតើអ្វីទៅគឺជាអំណាចនៃជំនាញហើយនឹងតើអ្វីទៅគឺជាអំណាចដាក់ទណ្ឌកម្មអំណាចនៃជំនាញគឺជាអំណាចដែលបានមកពីចំណេះដឹងពិសេសរបស់មនុស្សម្នាក់ឬច្រើនដែលអ្នកដទៃគ្មានអំណាចនៃជំនាញត្រូវបានគេកំណត់ចំពោះមនុស្សដែលមានទេពកោសល្យពិសេសអ្នកដឹកនាំមានឯកទេសមានជំនាញជាក់លាក់និងមានចំណេះដឹងមនុស្សជុំវិញខ្លួនពួកគាត់តែងតែមានការកោតសរសើរនិងគោរពនិងមានភាពជឿជាក់ទៅលើចំណេះដឹងដែលពួកគាត់មានក៏ដូចជាចង់សិក្សារៀនសូត្រពីបទពិសោធន៍តាក់ទងនៅពួកគាត់ពីជំនាញជុំវិញជំនាញទាំងនោះហើយបើមានករណីតាក់ទងទៅនឹងការល្មើសនឹងការងារអ្នកគ្រប់គ្រងអាចប្រើអំណាចដាក់ទណ្ឌកម្មទៅលើបុគ្គលិកណាម្នាក់ដែលមិនគោរពទៅតាមគោលការណ៍ឬក៏បទបញ្ជារបស់អង្គភាពអំណាចដាក់ទណ្ឌកម្មមិនអនុវត្តបានច្រើនទេនៅពេលដែលមានការហាមឃាត់ពីសហជីពពលករតាមកិច្ចសន្យាណាមួយចំណុចទី3អំណាចនៃបុគ្គលអំណាចនៃបុគ្គលគឺជាអំណាចដែលកើតឡើងពីប្រជាប្រិយភាពឬការធ្វើឲ្យគេចូលចិត្តនៅបុគ្គលិកលក្ខណៈរបស់ខ្លួនទោះបីមានឋានៈប៉ុណ្ណាក៏ដោយអំណាចនេះត្រូវបានគេប្រើប្រាស់ឡើងដើម្បីពង្រឹងតួនាទីនៅក្នុងអង្គភាពចូលដល់ចំណុចទី4ចំណុចទី4គឺនិយាយអំពីអំណាចនៃកាយសម្បទាអំណាចនៃកាយសម្បទាគឺជាអំណាចនៃកម្លាំងដ៏ខ្លាំងធ្វើឲ្យបាត់តែអំណាចនេះមិនមែនជាប្រភពនៃអំណាចដ៏គួរឲ្យគោរពក៏ដោយក៏ជួនកាលត្រូវបានគេប្រើប្រាស់ជាអំណាចនៃមជ្ឈបាយចុងក្រោយបំផុតនៅពេលដែលប្រភពអំណាចដទៃទៀតកើតឡើងប៉ុន្តែគ្មានប្រសិទ្ធភាពចូលមកដល់ចំណុចចុងក្រោយដែលនិយាយអំពីអំណាចនៅក្នុងអង្គភាពការប្រើប្រាស់អំណាចនៅក្នុងអង្គភាពបានជះឥទ្ធិពល2គឺផលវិជ្ជមាននៃអំណាចសំដៅទៅដល់ការប្រើប្រាស់អំណាចជួយសម្រេចគោលបំណងឬគោលដៅរបស់ក្រុមអ្នកគ្រប់គ្រងដោយការជំរុញឲ្យបុគ្គលិកពង្រឹងនូវភាពខ្លាំងនិងសមត្ថភាពរបស់ខ្លួនដើម្បីសម្រេចបានជោគជ័យនិងទី2គឺផលវិជ្ជមាននៃអំណាចដែលបានបង្ហាញជាច្បាស់នៅពេលដែលអ្នកគ្រប់គ្រងបានគៀបសង្កត់នឹងខ
ខ្ញុំអញ្ញាក្រុមបង្កប់ចាញ់ខ្លួនការប្រើប្រាស់អំណាចមិនបានផលមិនបានមកពីប្រតិកម្មពីមនុស្សដែលទទួលរងឥទ្ធិពលពីសំណាក់អ្នកគ្រប់គ្រងដូច្នេះការបកស្រាយរបស់ខ្ញុំក៏ឈានដល់ទីបញ្ចប់សូមអរគុណលោកគ្រូនិងអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះដល់ចប់សូមអរគុណ